វណ្ណេតសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងអស់លោកលោកស្រីនាងកញ្ញាឥឡូវនេះបងស្រីបានមកដល់ស្ទូឌីយោយើងហើយសូមឲ្យបច្ចេកទេសចាប់ប្លង់រួមជាមួយនឹងបងស្រីមើលបាទជំរាបសួរបងស្រីនួនបាទនួនពៅបាទនួនស្រីពៅឬនួនពៅបាទនួនស្រីពៅនួនស្រីពៅបាទអធិស្ឋានច្រឡំបងស្រីបងស្រីបាទបងស្រីខ្ញុំឃើញថាបងស្រីបានមកដល់ស្ទូឌីយោខ្ញុំកន្លងនៅថ្ងៃនេះហើយបងស្រីមកនេះក្នុងគោលបំណងអ្វីសូមឲ្យបងស្រីជម្រាបប្រិយមិត្តយើងដែលកំពុងតែរងចាំទស្សនាសូមអញ្ជើញបងស្រីចាសូមជម្រាបសួរប្រិយមិត្តដែលកំពុងទស្សនាកម្មវិធីសាយទូទាស់អនឡាញ TNM បាទបាទខ្ញុំថ្ងៃនេះបានមកដល់ស្ទូឌីយោបាទបងស្រីទូទាស់អនឡាញ TNM គឺខ្ញុំមានរឿងនឹងយូរហើយបាទករណីគម្រាមបាញ់សម្លាប់ខ្ញុំគម្រាមបាញ់សម្លាប់បាទកើតចេញពីរឿងចក្រាអូខេនិងផឹកស៊ីបាទពេលនោះថ្ងៃកើតហេតុហ្នឹងគឺថ្ងៃទី27ខែមករាបាទឆ្នាំ2018បាទចៅប្រុសខ្ញុំហ្នឹងយំខ្លាំងណាស់ខ្ញុំបានពឹងអ្នកជិតខាងឲ្យទៅជួយប្រាប់ថាបន្ថយសលេងបន្តិចព្រោះចៅខ្ញុំវាឈឺវាយំខ្លាំងចៅប្រុសអាយុប្រហែលជាប៉ុន្មានបាទ10ខែពេលនោះ10ខែទេបាទខ្ញុំអាយុ10ខែបាទ10ខែក្រោយមកទៀតអើអត់ក្រុមស៊ីផឹកនឹងមិនបានបញ្ឈប់ទេបាទគាត់មិនបានបន្ថយសម្លេងដែលខ្ញុំប្រាប់ទេគាត់ឈ្មោះជាសវុតហ្នឹងបាទគាត់ស្រែកជេរខ្ញុំខ្លាំងបាទស្រែកជេរថាគាត់ចក្រាអូខេប៉ុណ្ណឹងស៊ីផឹកប៉ុណ្ណឹងមានទឹះក្បាលណាទេបាទចង់ចាក់3យប់3ថ្ងៃណាបាទបាទគោមួយស៊ីក៏គ្មានទឹះក្បាលណាដែរអូខ្ញុំគាត់តែទៅប្រាប់ថាមិនទឹះក្បាលខ្ញុំទេទឹះក្បាលចៅខ្ញុំនិយមបាទបាទបាទគាត់អត់ព្រមគាត់ស្រែកឌីលជេរខ្ញុំច្រើនណាស់បាទខ្ញុំនឹងថោកទៀតបដូចខ្ញុំទៅអាចទៅនោមណាបាទថោកជាងបាទជើងគាត់មិនបានប្រហែលបាទជើងគាត់បាទហើយគាត់បញ្ជាឲ្យប្រពន្ធគាត់ទៅយកកំភ្លើងអាហារ4មកបាញ់មិននឹងមួយចោលចាអញ្ចឹងរឿងខ្ញុំប្តឹងដល់មូលដ្ឋានប៉ោះហើយអត្តកាហើយណាខ្ញុំมันទទួលយកបានទេខ្ញុំដឹងទៅស្ថាប័នច្បាប់សាលាការបាទអញ្ចឹងរហូតដល់ថ្ងៃទី26ខែ8បាទសាលាការបើកសវនាការជំនុំជម្រះអញ្ចឹងបាទខ្ញុំបានចូលរួមហើយពេលនោះសាក់សីទាំងអស់លើកលែងតែប្រពន្ធគាត់ម្នាក់ទេបាទដែលឆ្លើយថាមិនបានឮថាប្តីយកកំភ្លើងមកបាញ់សម្លាប់ខ្ញុំបាទបងស្រីមានបានថតសម្លេងដែលបងស្រីមាននៅក្នុងកាមេរ៉ានេះទេកាមេរ៉ានេះតើបានមកពីណាបងស្រីដែលនោះកាមេរ៉ាសុវត្ថិភាពនោះអកាមេរ៉ានេះជាកាមេរ៉ាផ្ទះរបស់ខ្ញុំបាទអូផ្ទះរបស់ខ្ញុំណាបាទពេលកាត់ហេតុហើយខ្ញុំបានដាក់កាមេរ៉ាសុវត្ថិភាពបាទចាអញ្ចឹងកាមេរ៉ានេះចាប់រូបភាពតាមផ្លូវទេនឹងក្នុងផ្ទះរបស់ខ្ញុំទេបាទអញ្ចឹងជាក់ស្ដែងបងស្រីដាក់កាមេរ៉ាមុនកាត់រឿងឬក៏បងស្រីដាក់កាមេរ៉ាក្រោយកាត់រឿងចាខ្ញុំបានដាក់កាមេរ៉ានេះក្រោយកាត់រឿងបាទអញ្ចឹងហេតុអីបានមានរូបភាពកំពុងតែផឹកស៊ីទៀតហើយអ្នកដែលផឹកស៊ីនោះតើជាជនដៃដល់ដែលជនប្រមាថហ្នឹងឬក៏មិត្តភក្តិដែលលោកសាវុតហ្នឹងអ្នកផឹកស៊ីហ្នឹងណាពេលខ្ញុំប្តឹងមកដល់តុលាការឬក៏ការនៅខណ្ឌអត្តកាខណ្ឌក៏ដោយណាគាត់មិនបានខ្លាចខ្ញុំប្តឹងហើយក៏មិនបានគោរពច្បាប់ដែរគាត់នៅផឹកស៊ីរហូតដូចដងផ្លែផ្កាមកខ្ញុំរហូតតែខ្ញុំអត់តទេព្រោះអីខ្ញុំគិតថាខ្ញុំបានប្តឹងទៅស្ថាប័នច្បាប់ហើយបាទបាទចាផឹកស៊ីនេះគឺក្រោយពេលកាត់ហេតុទៀតចាមួយខែ30ថ្ងៃបាទចាអញ្ចឹងដោយឡែកបងស្រីបន្ទាប់ពីបងស្រីបានទៅប្តឹងដល់អាជ្ញាធរហើយនៅក្នុងប៉ុស្តិ៍ហ្នឹងតើមន្ត្រីប៉ុស្តិ៍ហ្នឹងគាត់កសាងសំណុំរឿងអស់រយៈពេលប្រហែលថ្ងៃហើយគាត់មានហៅភិក្ខីនឹងមកចរចាដែរឬទេយ៉ាងម៉េចបងស្រីនៅក្នុងប៉ុស្តិ៍គាត់ហៅភិក្ខីខាងម្ខាងទៀតមកចរចាបាទសម្រួលបាទដោះស្រាយសម្របសម្រួលបាទអូបានសម្របសម្រួលដែរបាទហើយភិក្ខីម្ខាងទៀតហ្នឹងអ្នកជនល្មើសដែលបង្កហ្នឹងគាត់បានសារភាពហើយថាគាត់ពិតជាបាននិយាយថាឲ្យប្រពន្ធគាត់ទៅយកកំភ្លើងមកបាញ់ខ្ញុំចាមែនគាត់បានគាត់សារភាពចាគាត់សារភាពហើយគាត់ផ្ដិតមេដៃលើកំណត់ហេតុបាទបាទបាទទៅហើយគាត់សុំទោសខ្ញុំដែរប៉ុន្តែខ្ញុំថារឿងគម្រាមបាញ់សម្លាប់មនុស្សមួយទាំងមូលពាក្យសុំទោសមួយម៉ាត់ខ្ញុំមិនទទួលយកបានទេបាទអញ្ចឹងសម្រាប់បងស្រីណាបងស្រីខ្ញុំទទួលយកមិនបានបាទតើការសម្របសម្រួលរបស់អាជ្ញាធរនៅប៉ុស្តិ៍គោកឃ្លៀងហ្នឹងអញ្ចឹងបងស្រីចានៅប៉ុស្តិ៍គោកឃ្លៀងខណ្ឌសែនសុខនោះ
តើការសម្របសម្រួលនឹងមិនបានហេតុមិនបានការបញ្ចប់នៅឡើយទេដែលធ្វើឲ្យបងស្រីរហូតដល់ប្តឹងទៅសាលាដំបងរាជធានីភ្នំពេញទៀតអមិនមិនបានបញ្ចប់ទេព្រោះខ្ញុំអត់អត់ព្រមអត់ព្រមទទួលនៅពាក្យសំទោសចាខ្ញុំអត់ព្រមទទួលនៅពាក្យសំទោសទេបាទចាបាទអស់លោកលោកស្រីអ្នកនាងកញ្ញាសូមជម្រាបសាធារណជនឲ្យបានជ្រាបថាបងស្រីនួនស្រីពៅបងស្រីកាត់ទុកមិនសុខចិត្តចំពោះបុគ្គលឈ្មោះជាសវុទ្ធបាទដែលជាក្រុមហ៊ុនបាទក្រុមហ៊ុនលក់ការ៉ូបាទឯកជនមួយបាទជាបុគ្គលិកទេហើយគាត់ក៏ចរចាជាមួយនឹងបងស្រីដែរត្រឹមតែពាក្យសំទោសអ្វីដែលបងស្រីមិនទទួលបានដោយសារការប្រមាថការប្រមាថជីវិតរបស់គាត់បាទអញ្ចឹងសូមឲ្យមន្ត្រីតុលាការឬក៏អាជ្ញាធរជួយរកហេតុផលជួយរកភាពយុត្តិធម៌ជូនបងស្រីដែលបុគ្គលម្នាក់នោះគាត់ប្រមាថរហូតដល់ជីវិតនេះហើយធ្វើឲ្យការស្នាក់នៅរបស់គាត់ភ័យខ្លាចអញ្ចឹងអាជ្ញាធរគួរតែធ្វើយ៉ាងម៉េចហើយខ្ញុំក៏នៅមិនទាន់យល់ថាហេតុអីបានរឿងនេះប្តឹងរហូតដល់ប៉ុសជូនទៅសាលារំបងរាជធានីភ្នំពេញឯកសារនឹងប៉ុសជូនទៅសាលារំបងរាជធានីភ្នំពេញឬក៏បងស្រីទៅប្តឹងនៅឯសាលារំបងរាជធានីភ្នំពេញអឯកសារនេះលោកមេប៉ុសក៏បញ្ជូនទៅអត្តកាខណ្ឌបាទមានការដោះស្រាយនៅអត្តកាខណ្ឌបន្តទៀតបាទបាទអញ្ចឹងអត្តកាខណ្ឌតើគាត់ដំណោះស្រាយយ៉ាងម៉េចដែរបងស្រីសម្របសម្រួលទៅភាគីខាងនោះគាត់ព្រមសងសំណងខ្ញុំ500ដុល្លារហើយសំណង500ដុល្លារបាទចាហើយដល់ពេលអញ្ចឹងទៅខ្ញុំអត់ព្រមដោយសារថាវា5ប្រមាថបាញ់សម្លាប់ខ្ញុំចោលមួយទាំងមូលសង500ដុល្លារបាទអញ្ចឹងខ្ញុំមិនព្រមទេណាហើយខ្ញុំសួរថាពាក្យគម្រាបពាក្យប្រមាថបាញ់សម្លាប់បាទវាមានទោសអត់បាទគាត់ថាវាគ្មានទេអញ្ចឹងទទួលយកទៅអ្នកណាដែលគ្មានអ្នកណាដែលថាគ្មានលោកក្រុមគ្រួសាររបស់គាត់ហ្នឹងអ្នកថាទាំងអស់គ្នានឹងបាទចាអ្នកថាទាំងអស់គ្នានឹងថាវាគ្មានទោសស្អីទេអញ្ចឹងខ្ញុំថាអត់មែនទេខ្ញុំមិនអស់ចិត្តខ្ញុំដឹងមកស្ថាប័នច្បាប់តុលាការទៀតតុលាការដំបងខ្ញុំមកដាក់សាលាដំបងនៅរាជធានីភ្នំពេញទៀតបាទខ្ញុំមកដាក់ប្តឹងនៅថ្ងៃទី2អូបងស្រីបានចាំដែរបាទឯកសារនៅសាលារំបងរាជធានីភ្នំពេញក៏ខ្ញុំក៏ឃើញដែរបាទសេចក្តីសម្រេចរបស់សាលារំបងរាជធានីភ្នំពេញបន្តិចទៀតខ្ញុំនឹងអានជូនក្នុងការសម្រេចនេះអញ្ចឹងការសម្រេចនេះដែលបងស្រីឈានជើងមកដល់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM នេះអញ្ចឹងហើយបងស្រីចង់ជម្រាបមហាជនទាំងអស់ថាតើភាពយុត្តិធម៌ចំពោះបងស្រីដែលគេធ្វើទុកបុកម្នេញរហូតប្រើពាក្យផ្ដាច់ជីវិតដល់គាត់ទៀតបាទផ្ដាច់ជីវិតដល់គាត់ទៀតនេះហើយជាបុគ្គលដែលរស់នៅក្នុងផងរបងតែមួយមិនចេះយកយល់គ្នាប៉ុន្តែបងស្រីគាត់ចង់បានមានភាពយុត្តិធម៌មួយទេបងស្រីបានប្រាប់ហើយរឿងប្រមាថបាញ់សម្លាប់នេះមិនត្រឹមតែអ្នកឯងមានលុយ500ដុល្លារនេះដើម្បីបញ្ចប់រឿងនោះទេបាទលោកដែលលោកប្រមាថហ្នឹងលោកត្រូវតែសុំទោសជាសាធារណៈមួយទៀតឬក៏យ៉ាងណាបងស្រីសុំយោបល់ពីបងស្រីវិញអគាត់មិនបាននិយាយថាសុំទោសជាសាធារណៈអីទេថ្ងៃនោះគាត់នៅអត្តកាខណ្ឌហ្នឹងគាត់មានអ្នកសម្របសម្រួលជួសមុខហ្នឹងគាត់គាត់ថាខាងភិក្ខុខាងនោះគាត់សុំសងជំងឺចិត្តខ្ញុំ500ដុល្លារដើម្បីបញ្ចប់រឿងបាទតែខ្ញុំអត់ទទួលយកបានទេខ្ញុំជម្រាបឲ្យករណីគម្រាមបាញ់សម្លាប់មិនមែននេះទេពោះបាត់ល្មើសនេះប្រើគម្រាមដោយកំភ្លើងបាទបាទមិនមែនជាកំបិតឬពូថៅរំពាត់ទេបាទបងស្រីអញ្ចឹងខ្ញុំអត់ព្រមទេជីវិតមនុស្សមួយទាំងមូលគាត់គម្រាមបាញ់សម្លាប់ចោលហើយគាត់សង500ដុល្លារបាទបងស្រីមិនទទួលយកបានទេបាទបាទនេះជាការឈឺចាប់របស់បងស្រីក៏ដូចជាការឈឺចាប់របស់ប្រជាពលរដ្ឋដែរបាទសូមជម្រាបបងប្អូនការប្រើអំពើហិង្សាការប្រមាថសម្លាប់នេះជាទោសបាទជាទោសមួយធ្ងន់ធ្ងរណាស់អញ្ចឹងសូមឲ្យមន្ត្រីតុលាការមុននឹងសម្រេចអ្វីមួយសូមអស់លោកមន្ត្រីតុលាការមេត្តាពិចារណាអង្គសេចក្តីបាទអង្គហេតុឲ្យបានច្បាស់លាស់បាទដោយឡែកខ្ញុំចង់ជម្រាបដែរបងប្អូនសាធារណជន
កាលពីកន្លងទៅប្រហែលថ្ងៃនេះបាទកាលពី2សប្តាហ៍មុននេះបាទឬក៏មួយប្រហែលជា10ថ្ងៃនេះមានរឿងបាទមានរឿងមិនប្រក្រតីមួយបាទចំពោះបុគ្គលអ្នកសារព័ត៌មានម្នាក់ដែលត្រូវមន្ត្រីប៉ូលីសមន្ត្រីឬថាមន្ត្រីក្រសួងយុតិធម៌ទៀតធ្វើទុកបុកម្នេញចំពោះបុគ្គលនេះប៉ុន្តែតឡាកាបានខត់ខ្លួនត្រឹមតែ72ម៉ោងទេបាទឥឡូវឃើញសូមឲ្យបច្ចេកទេសដាក់រូបភាពបាទរូបភាពដែលវាយប្រហារហេតុអីបាននៅចិត្តខាងគ្នារហូតដល់វាយប្រហាររបៀបនេះបាទឥឡូវរឿងដល់បងស្រីដូចគ្នាឥឡូវខ្ញុំចង់ជំរាបមហាជនការធ្វើប្រមាថធ្វើសង្សាចំពោះបុគ្គលមួយទៅបុគ្គលមួយសូមឲ្យច្បាប់មេត្តាពិចារណានេះអស់ហេតុបាទអង្គច្បាប់ឲ្យបានត្រឹមត្រូវបាទនេះបាទបុគ្គលនេះគឺជាបុគ្គលរងគ្រោះដោយសារបុគ្គល6រូបទៀតបាទធ្វើបាបតែម្នាក់ទេអញ្ចឹងនេះហើយភាពអយុត្តិធម៌នៅកន្លែងណារហូតដល់ថ្ងៃនេះម៉ោងនេះបុគ្គលនេះមិនទាន់រកភាពយុត្តិធម៌នៅឡើយទេបាទបងស្រីក៏ដូចគ្នាឥឡូវបងស្រីក៏បានត្រឡប់មកដល់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM បាទឃើញហើយបងស្រីបានមកដល់ស្ថានីយ៍យើងបាទស្ថានីយ៍របស់យើងក៏បានថតរូបភាពទុកជាឯកសារមួយដែលបងស្រីថាកាត់ទុកមិនសុខចិត្តដោយសារបុគ្គលឈ្មោះជាសវុទ្ធនេះដែលហ៊ានប្រើប្រមាថដល់អាយុជីវិតបងស្រីបងស្រីមិនសប្បាយចិត្តបងស្រីដេកមិនលក់បក់មិនលហើយដោយឡែកគាត់ក៏បានប្តឹងដល់សាលារំងរាជធានីព្រំពេញក៏សាលារំងរាជធានីព្រំពេញសម្រេចទៀតបាទសម្រេចរបៀបណាខ្ញុំនឹងអានជូនបាទឥឡូវខ្ញុំសូមសង្ខេបបាទនៃចម្លើយបាទមិញបងស្រីបានប្រាប់ហើយបាទនេះចម្លើយខ្ញុំសូមអានជូនបងស្រីក៏បានដែរនីពេលសវនកម្មបាទនីពេលសវនកម្មនេះជនជាប់ចោតឈ្មោះជាសវុទ្ធបានឆ្លើយថានៅថ្ងៃទី27ខែមករាឆ្នាំ2018វេលាម៉ោង8យប់ឈ្មោះខៀវខឿនដែលមានផ្ទះនៅទល់មុខខ្ញុំបានមកផឹកស៊ីនៅមុខផ្ទះរបស់គាត់មានគ្នាប្រហែលជា10នាក់បាទគាត់ផឹកស៊ីប្រហែលជា10នាក់បាទគាត់ឆ្លើយហើយបាទខ្ញុំបានផឹកស្រាបៀអីស្រាបៀទៀតបាទអស់កន្លះកំប៉ុងស្រាប់តែឈ្មោះច័ន្ទសុធាបានប្រាប់ខ្ញុំថាឲ្យខ្ញុំទៅយកធុងបាសអីអានឹងការចម្លើយរបស់គាត់ការផឹកស៊ីរបស់គាត់ធម្មតាតែផឹកស៊ីវាមានធុងបាសធុងអីចឹងទៅដោយសារបុគ្គលនេះតាមពិតយកបុគ្គលច័ន្ទសុធានឹងទៀតដែលជាជនបង្កបាទធ្វើឲ្យប៉ះពាល់ការតំណែងរបស់ប្រជាពលរដ្ឋគាត់ថាបានបងស្រីកាលពីផឹកស៊ីនោះជារៀងរាល់ថ្ងៃឬក៏តែម្ដងទេអឺមុនពេលកើតហេតុទៅគាត់ហូបចុករៀងរាល់ថ្ងៃអូហូបរាល់ថ្ងៃដូចខ្ញុំជម្រាបមួយខែ30ថ្ងៃបាទបាទចាក់ធុងបាសជូនក៏ចាក់ជូនក៏អត់បាទបាទប៉ុន្តែខ្ញុំមិនបានខ្វល់ទេគាត់ផឹកស៊ីកន្លងមកបាទបាទអឺពេលដែលមានចំនួនហ្នឹងដោយសារចៅខ្ញុំឈឺវាយំខ្លាំងពេកបាទអញ្ចឹងខ្ញុំក៏មិនថាអីធ្ងន់ដែរដូចខ្ញុំជម្រាបថាសុំឲ្យតែបថយទេអូបាទតែបថយទេបាទបាទបងបងស្រីបានប្រាប់ពួកគាត់ឲ្យសុំបថយដោយសារចៅប្រុសរបស់គាត់បានតែ10ខែទេត្រូវការសម្រាកឲ្យបានយូរអញ្ចឹងអ្នកតែចិត្តខាងនោះបាទជាពិសេសនឹងលោកជាសវុទ្ធនឹងខ្ញុំអត់ដឹងថាគាត់អាយុប្រហែលជាម៉ានបងស្រីមើលទៅ39ទេខ្ញុំប៉ាន់បាទ39លោកសវុទ្ធគួរតែយល់អ្នកចិត្តខាងមានជំងឺមានកូនខ្ចីបាទឥឡូវនេះដោយឡែកនេះសហការីខ្ញុំមកទៅនឹងសម្រាលបានកូនស្រីមួយទៀតនេះបាទហើយដាក់រហស្សនាមជាកូនស្រីអច្ឆរិយៈទៀតនេះឧទាហរណ៍បុគ្គលដែលបុគ្គលដែលនៅជិតខាងប្រគាត់ចាក់ធុងបាសតើវាមានភាពអីកើតឡើងទៀតឥឡូវបុគ្គលនឹងសំអានចម្លើយរបស់លោកជាសវុទ្ធបន្តទៀតបាទសធានឹងបានប្រាប់ឲ្យយកធុងបាសដើម្បីចាក់ច្រៀងក្រៅខេហើយខ្ញុំក៏បានយកធុងបាសនោះមកចាក់បានចំនួន3បាត់ហើយបើកសំឡេងនោះມັນខ្លាំងទេស្រាប់តែឈ្មោះតបលីណាបានស្រែកមកប្រាប់ពួក
ខ្ញុំឲ្យបិទធុងបាសអាតុបលីណាជាអ្នកណាគេបងស្រីឈ្មោះតុបលីណាហ្នឹងគឺជាអ្នកចិត្តខាងអូបាទបាទអ្នកចិត្តខាងទេខ្ញុំបានពឹងឈ្មោះតុបលីណាហ្នឹងឲ្យជួយទៅប្រាប់ពួកគាត់បាទបងបាទបាទបងបាទតែពេលគាត់ទៅប្រាប់ថាម៉េចនោះខ្ញុំមិនបានដឹងទេតែចំពីពាក្យរបស់ខ្ញុំគឺប្រាប់ថាបងជួយប្រាប់បងប្អូនយើងចិត្តខាងទាំងអស់គ្នាទេឲ្យគាត់ជួយបន្ថយសម្លេងធុងបាសបន្តិចទៅពួកចៅខ្ញុំវាយំខ្លាំងណាស់បាទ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 អរគុណបងស្រីហើយខ្ញុំក៏បាននិយាយទៅឈ្មោះនួនពៅទៀតបាទជាសាវុធហ្នឹងគាត់ក៏បាននិយាយដែរនៅកនៅក្នុងចម្លើយសវនកម្មហ្នឹងបាទអឺគ្រាន់តែផិតស៊ីប៉ុណ្ណឹងចាំបាច់ប្រើភាសាប្តឹងអាអើហើយឈ្មោះនួនពៅក៏ខឹងហើយប្រាប់ខ្ញុំឲ្យទៅមើលចៅគាត់យំខ្ញុំក៏បានក្រឡេកមើលចៅគាត់ពុំឃើញយំឡើឡើទេហ่าអញ្ចឹងបានន័យថាចៅពេលហ្នឹងអត់យំទេបងស្រីចៅពេលហ្នឹងនៅតែយំទេខ្ញុំជម្រាបអានេះជាចម្លើយរបស់គាត់បាទចៅខ្ញុំយំខ្លាំងណាស់ខ្ញុំឡើងកៀងណាបាទប្រុសបងស្រីពីរនាក់ជួយលួងបាទប្រុសម្នាក់ទៀតនៅក្នុងនឹងដែរជួយលោកអត់បាក់ណាបាទពួកគាត់និយាយយករួចខ្លួនដោយសារអីសំឡេងធំបាស់វាឮខ្លាំងជាងចៅខ្ញុំយំទៀតហើយភ្នែកពួកគាត់មួយមួយមិនបានមើលមកចៅខ្ញុំយំទេគាត់បានមើលតែក្នុងទូរស័ព្ទគាត់ដែលមានបទចម្រៀងច្រៀងទេបាទបាទខ្ញុំសូមបញ្ជាក់ឡើងវិញកន្លែងនេះបាទបាទបងស្រីចាជាចំណោយឆ្លើយដោះសាររបស់គាត់ទេអញ្ចឹងហ្នឹងបងណាបងយល់តែអញ្ចឹងណាបងណាចាបាទឥឡូវមួយទៀតនៅក្នុងចម្លើយរបស់គាត់នេះគាត់ឆ្លើយថាទៀតស្រាប់តែចោតខ្ញុំថាខ្ញុំជាពាក់លុយគាត់មែនអត់បងស្រីកន្លែងនេះសូមជម្រាបខ្ញុំមិនបានចោតគាត់ទេគឺគាត់គួរតែលើកឡើងរឿងនេះមកនិយាយមុនបាទគាត់អ្នកលើកឡើងយកមកនិយាយមុនណាបាទគាត់ធ្លាប់ទិញផ្ទះខ្ញុំជាពាក់លុយខ្ញុំ5000មែនតែខ្ញុំអត់បានលើកមកនិយាយទេបាទខ្ញុំខ្ចីគាត់1000មែនខ្ចីមួយថ្ងៃពីរណាបាទអូបានទេគាត់រំលឹកមុនគាត់ថាថ្ងៃថ្លៃធ្នូអស់ចាអីថ្ងៃខ្ចីលុយអញ1000ដែរហើយចាប្អូនកុំលើកមកនិយាយបាទអូនក៏ធ្លាប់ជាពាក់បង5000ដែរបងអត់បាននិយាយអីទេបាទណាបាទពេលនេះម៉ោងនេះខ្ញុំអត់និយាយរឿងជាពាក់លុយទេបាទបងបាទកន្លែងហ្នឹងហើយគាត់ច្រឡោតខឹងខ្ញុំបាទបាទជាក់ស្ដែងបងបានសងអីអស់ហើយឬក៏យ៉ាងណាបងស្រីសងតែភ្លាមនោះអត់មានជាពាក់មួយរៀលទេបាទអរគុណអស់លោកលោកស្រីអ្នកនាងកញ្ញានេះជាចម្លើយដែលបងស្រីឃើញថាគាត់ឆ្លោយទៀងបំពេញទៅដាក់តឡាការដើម្បីដោះបន្ទុករបស់គាត់អ្វីដែលបងស្រីមកកន្លែងនេះគឺបងស្រីកាត់ទុកមិនសុខចិត្តដោយសារគាត់និយាយថាឲ្យប្រពន្ធគាត់យកកភ្លើងទៅបាញ់គាត់ចោលយកអាហាបាទបាទយកអាហាបួនបាទគាត់បញ្ជាក់ម៉ាក់ទៀតគាត់បញ្ជាក់ម៉ាក់ទៀតអញ្ចឹងឋានៈលោកជាបុគ្គលិករបស់ក្រុមហ៊ុនលោករ៉ូសោះលោកមានកំភ្លើងកាន់ហើយលោកមានម៉ាក់ទៀតម៉ាក់អីគេមិញ54គាត់54អាហ្នឹងអាការ54ទេមិនគាត់មិនបានបញ្ជាក់ថាអាការទេគឺគាត់និយាយថាអូនចូលទៅយកអា54មកអីយ៉ាឲ្យបងយកបាញ់មីនឹងមួយចោលបាទប្រហែលជាគាត់មានមែនហើយបាទប្រហែលជាគាត់មានមែនហើយបានគាត់ហ៊ានប្រើពាក្យអាការ54នេះបាទចាអញ្ចឹងអស់លោកស្រីនាងកញ្ញាឥឡូវផ្ដើមរឿងនេះតាមដែលខ្ញុំស្ដាប់មកហ្នឹងគឺបងស្រីកើតទុកមិនសុខចិត្តដោយសារគាត់ទៅប្តឹងប៉ុសទៅរហូតដល់បញ្ជូនឯកសារទៅដល់អធិការរហូតចរចាឲ្យត្រឹមតែគាត់សងសំណងតែ500ដុល្លារទេប៉ុន្តែគាត់បងស្រីនួនស្រីពៅនៅតែមិនពេញចិត្តនៅតែមិនសប្បាយចិត្តដោយសារការភ័យខ្លាចរបស់គាត់ដោយសារបុគ្គលនោះប្រើភាសាសម្លាប់ចោលអញ្ចឹងយ៉ាងណានោះគាត់ខ្លាចពេលណាគាត់ចេញទៅណាគាត់នៅម្នាក់ឯងវាចៃដន្យរបស់បុគ្គលនឹងមកសម្លាប់គាត់ទៅអ្នកណាទទួលខុសត្រូវនេះហើយជាអ្វីដែលគាត់ភ័យខ្លាចបានជាលោកស្រីបងស្រីបានមកដល់ទីតាំងនេះដើម្បីជំរាបមហាជនទុកជាសក្តិកម្មមួយដើម្បីឲ្យដឹងថាភាពយុត្តិធម៌ចំពោះគាត់ចង់លាតត្បាងប្រាប់មហាជនថាអ្វីក៏ដោយសូមឲ្យកុំឲ្យមានប្រើអំពើហិង្សាប្រមាថមើលងាយដល់ជនបកុលគួរតែយល់អ្នកចិត្តខាងទៅវិញទៅមកបើផឹកស៊ីម្ដងម្កាលបងស្រីគាត់ថាអីទេបើផឹកស៊ីរាល់តែថ្ងៃអញ្ចឹងនេះហើយជាការមួយដែលបងស្រីមិនពេញចិត្តបាទឥឡូវនេះសូមចូលមកដល់ការសម្រេចបាទសម្រេចរបស់សាលារំបងរាជធានីភ្នំពេញវិញបាទ
ខ្ញុំនឹងអានជូននៃការសម្រេចថាហេតុអីបានបងស្រីទទួលបានការសម្រេចឲ្យបងស្រីនៅតែមិនសប្បាយចិត្តនៅតែមិនពេញចិត្តគាត់ទៀតគាត់ចង់ឲ្យច្បាប់ផ្ដន្ទាទោសនៅអ្វីដែលការប្រមាថរបស់គាត់ហើយនឹងច្បាប់ការប្រមាថនេះតើប្រមាថជីវិតរបស់លោកឯងលោកឯងមានតែលុយបង់ឲ្យរួចខ្លួនអញ្ចឹងឬក៏យ៉ាងម៉េចអញ្ចឹងខ្ញុំសូមអានការសម្រេចរបស់សាលារំលងរាជធានីភ្នំពេញសិនបាទហេតុដូច្នេះសម្រេច1ផ្ដន់ទោសឈ្មោះជាសាវុធភេទប្រុសអាយុ39ឆ្នាំដាក់ពន្ធនាគារកំណត់ចំនួន1ឆ្នាំតែទោសនេះត្រូវជួធម្មតាបាទអីជាប់គុកពន្ធនាគារហើយឲ្យនៅក្រៅឃុំទៀតជួទៀតបាទពីបទគម្រាមកំហែងថានឹងសម្លាប់ដែលប្រព្រឹត្តនៅបាទផ្ទះលេខ5ផ្លូវលេខ331សង្កាត់គោឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញនឹងកាលពីថ្ងៃទី27ហ្នឹងមករា2018បាទបាទផ្ដន់ទោសឈ្មោះជាសាវុធភេទប្រុសពិន័យជាប្រាក់កំណត់ចំនួន50ម៉ឺនរៀលពីបទជេរប្រមាថជាសាធារណៈទៀតបាទគាត់ជាប់ហើយគាត់ជាប់បាទជាសាធារណៈប្រព្រឹត្តនៅថ្ងៃខែឆ្នាំដដែលបាទបង្កប់ឲ្យឈ្មោះជាសាវុធសងសំណងជំងឺចិត្តចំនួន10លានរៀលបាទឲ្យដើមបណ្ដឹងរដ្ឋប្រណីនេះឈ្មោះនួនស្រីពៅទាមទារលើកពីនេះបដិសេធចោលបាទមានតែបើបងស្រីទៀមទាគាត់សុំបដិសេធអញ្ចឹងបងស្រីអត់សប្បាយចិត្តបងស្រីអាចប្តឹងទៅអតតទៀតមិនអញ្ចឹងបងហ៎ចា៎បាទឥឡូវនេះបងស្រីបន្ទាប់ពីចេញសារក្រមនេះមកតើបងស្រីមានបានដាក់ពាក្យឬក៏បងស្រីមានបានរមមេធាវីអីហើយឬនៅបងស្រីខ្ញុំបានដាក់ពាក្យប្តឹងទៅសាលាតហើយហើយក៏ខ្ញុំមានមេធាវីរបស់ខ្ញុំហើយដែរអូអញ្ចឹងបងស្រីបានដាក់ពាក្យរួចហើយអញ្ចឹងណាចាចាបាទអញ្ចឹងមានន័យថាបងស្រីនៅតែមិនពេញចិត្តនៅអំណាចតុលាការចាបាទនៅមិនពេញចិត្តបាទហើយគាត់ក៏បានមកដល់ស្ថានីយ៍ដើម្បីប្រាប់សាធារណជនឲ្យជំនឿដល់ខ្ញុំផ្ទាល់នេះឥឡូវគាត់មកដល់កន្លែងខ្ញុំនេះអញ្ចឹងបានន័យថាបងស្រីជាចុងក្រោយខ្ញុំចង់ជំរាបបងស្រីក៏ដូចជាចង់ឲ្យបងស្រីជំរាបប្រជាពលរដ្ឋយើងតើការរស់នៅធ្វើយ៉ាងណាឲ្យមានសុខសន្តិភាពធ្វើយ៉ាងណាកុំឲ្យមានឆ្លោះប្តឹងផ្ដាល់របៀបនេះតើការប្តឹងផ្ដាល់បងស្រីគិតថាខាតបងពេលវេលានិងលុយកាក់ដែរឬទេឬក៏យ៉ាងម៉េចបងស្រីចំពោះការប្តឹងផ្ដាល់ហ្នឹងគឺវាខាតបងពេលវេលាណាបាទហើយលុយកាក់នោះវាខាតបងតើសហ័យយើងធ្វើតាមាទៅមកទេបាទបាទបាទហើយប៉ុន្តែខ្ញុំនៅតែមិនសុខចិត្តមិនព្រមខ្ញុំថាមិនព្រមដោយសារជនល្មើសជនបង្កនេះបាទតឡាការកាត់ឲ្យគាត់ជាប់ឃុំនៅក្រៅឃុំអញ្ចឹងគាត់មានសេរីភាពបាទគាត់មានសេរីភាពនៅឡើយទេបាទហើយសងជំងឺចិត្តទៀតណាបាទយើងមិនទាន់ដឹងថាម៉េចទេប៉ុន្តែនិយាយថានៅក្រៅឃុំនេះចាប់ទោសជាប់តែឈ្មោះមនុស្សនៅក្រៅបាទអញ្ចឹងគាត់មានសេរីភាពតដែលណាគាត់អាចធ្វើអីបានគ្រប់យ៉ាងបាទបាទជាពិសេសការប៉ុនប៉ងសម្រាប់ខ្ញុំឬក៏ធ្វើម៉េចគាត់ធ្វើបានគាត់មានសេរីភាពនិយាយពាក្យសេរីភាពបាទបងចាដល់អញ្ចឹងខ្ញុំមិនអាចទទួលយកបានទេនៅសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញយើងនេះភ្នំពេញហ្នឹងបាទអស់លោកលោកស្រីអ្នកនាងកញ្ញាបងស្រីនួនស្រីពៅបងស្រីគាត់បានជម្រាបហើយថាការប្តឹងផ្ដាល់វាខាតបងពេលវេលាប៉ុន្តែដល់ពេលប្តឹងផ្ដាល់ហើយសាលារបស់រាជធានីភ្នំពេញលោកបានសម្រេចនឹងច្រានចោលមិនច្រានចោលទេឲ្យជាប់គុកនៅក្រៅគុកបាទឲ្យជាប់គុកនៅក្រៅគុកអត់ជាងចង់និយាយអញ្ចឹងហើយបើកសិទ្ធឲ្យតវ៉ាទៀតបាទឥឡូវបងស្រីក៏គាត់ប្តឹងទៅសាលាតោអញ្ចឹងសង្ឃឹមថាសាលាតោនឹងផ្ដន់ទាឲ្យសំស្របនឹងបុគ្គលប្រមាថសម្លាប់ជីវិតរបស់បងស្រីបាទខ្ញុំសូមឲ្យមន្ត្រីតឡាអតោក៏ដូចជាមន្ត្រីពាក់ព័ន្ធទាំងអស់មេត្តាពិនិត្យអង្គហេតុនិងអង្គច្បាប់
និងវិនិច្ឆ័យកាត់ទោសបាទឲ្យទៅសមនឹងអ្វីដែលគាត់ប្រមាថស្លាប់គេនោះឧទាហរណ៍គេប្រមាថសម្លាប់អ្នកណាម្នាក់ដូចជាមន្ត្រីយោតើមន្ត្រីនោះឈឺចាប់ដែរទេមន្ត្រីនោះឈឺចាប់ដូចគ្នាអញ្ចឹងឥឡូវចំពោះបងស្រីប្រមាថស្លាប់គាត់ឥឡូវអាអ្នកប្រមាថនឹងទៅជាប់គុកតែក្នុងឯកសារទេប៉ុន្តែគាត់មានសេរីភាពពេញលេងអញ្ចឹងបានបងស្រីធ្វើទៅតាមនីតិវិធីនេះច្បាប់បងស្រីដាក់មេធាវីមួយទៀតទៅសាលាអតោសាលាអតោតើទួពាក្យនឹងហើយឥឡូវត្រៀមលោកសវុតបាទត្រៀមលោកសវុតដែលសាលាអតោនឹងខតោះហៅលោកហើយអញ្ចឹងអស់លោកស្រីអ្នកនាងកញ្ញាហើយសូមអរគុណបងស្រីនៅពេលវេលាយ៉ាងច្រើនចំពោះដែលបានផ្ដល់បទសម្ភាសនេះប៉ុន្តែសូមឲ្យអស់លោកស្រីមេត្តារស់នៅចិត្តខាងកុំប្រមាថនន្ទាកុំធ្វើចាក់ធុងបាសតម្លង់គេតម្លង់ឯងអួតអាងខ្លួនឯងជាមនុស្សអស្ចារ្យបាទម្យ៉ាងវិញទៀតដូចបងប្រុសហើយដែលនៅជាមួយស៊ីតយោនេះនៅក្នុងស៊ីតយោបងប្រុសក៏មិនណយដែរបងប្រុសមិនសូវប្រកែផឹកស៊ីទេបាទបងប្រុសតែងតែជាមនុស្សមួយណែនាំដល់បុគ្គលចិត្តខាងក៏ជាអ្នករាប់អានជាមួយបងស្រីដែរដូចខ្ញុំរាប់អានបងស្រីខ្ញុំឃើញបងស្រីដំបូងដែលបងស្រីប្រាប់ខ្ញុំដែលតឡាកានឹងប្រកាសសារត្រមឲ្យអ្នកសារព័ត៌មានទៅប៉ុន្តែបងស្រីមិនហ៊ានឲ្យអ្នកសារព័ត៌មានផ្សាយដោយសារមានគំនាបនឹងបុគ្គលម្នាក់ខ្ញុំដឹងថាបងស្រីមានគំនាបបុគ្គលម្នាក់អត់ហ៊ានឲ្យផ្សាយបាទអត់ហ៊ានឲ្យផ្សាយនេះហើយជាស្ថានភាពជាក់ស្ដែងរបស់បងស្រីដែរអស់លោកស្រីអ្នកនាងកញ្ញាឥឡូវខ្ញុំសូមសង្ខេបតែខ្លីប៉ុណ្ណេះអ្វីដែលបងស្រីដំណើរការប្តឹងដែលបុគ្គលប្រមាថសម្លាប់បងស្រីនេះមិនទាន់ចប់នៅឡើយទេឥឡូវបងស្រីបានប្តឹងទៅដល់សាលាតោហើយអញ្ចឹងត្រៀមលោកសវុតបាទសូមជំរាបតែប៉ុណ្ណឹងត្រៀមលោកសវុតត្រៀមឲ្យមែនទែនបាទបាទអរលោកស្រីអ្នកនាងកញ្ញាការធ្វើបទសម្ភាសដោយគ្លីនេះសូមអនុញ្ញាតសម្រាប់